កប់ទៅក្នុងប្រព័ន្ធសាសនាចូលដើម្បីជាត្រង់របស់សម្រាប់ប្រើប្រាស់តលផុសខាងវិទ្យាបានគ្រោះគ្រោះរបួលគ្នាដោយក្តាមអង្កត់ជាអង្គធម្មទាននេះឡើងព្រមទាំងហេខដូចជាឡើងគ្រប់ស្រីតាមមេរាដើម្បីនឹងយកមកវេផ្លែប្រពុទ្ធសាសនាក្នុងចាំរបស់សាអប្រែមានក្នុងទីវត្តមានរសនីកាន់នេះហាក់ដូចជាសម្បត្តិកសិយធម៌អន្តរប្រសិទ្ធិដល់អាកាសវិញហានទីឡាយហើយឆ្លាក់ចាំមកក្នុងបណ្ដាជំនុំសង្ឃសម្បត្តិស្មោះអត់មានចំពោះប្រកាសអរណាអណាមួយឡើយហេតុនេះហើយបើប្រកាសអរណាអណាមានប្រែជីវរទៅពលភាពដាច់ដាច់មិនអាចប្រើប្រាស់បានហើយចេះនៅអនុសង5នៅមេតិកា8បាក់លេខ2អនត្តកម្ម24អនត្តកម្ម17អាចញ៉ាំសំអត់រេអត់រកធម្មតារកិច្ចបានក៏សូមមានប្រតិបត្តិការឆ្លើយមកចុះប្រសងនៅអបឡោសម្បត្តិធម្មទាននេះដល់ប្រការណាអង្គោដោយញ៉ាំទេបុត្យាកម្មវិជ្ជាក្រាលក្រងតរតោបន្ទាប់មកបន្ទាប់